មនុស្សភាគច្រើនចូលចិត្តបន្ទោសកត្តាខាងក្រៅចូលចិត្តបន្ទោសអ្នកដទៃដោយសារតែហេតុផលនេះហេតុផលនោះប៉ុន្តែមានរឿងមួយចំនួនដែលយើងអាចគ្រប់គ្រងបានដោយពុំចាំបាច់ទៅបន្ទោសនរណាគេទេចំពោះរឿងដែលយើងអាចគ្រប់គ្រងបានតើមានរឿងអីខ្លះដែលយើងអាចគ្រប់គ្រងបានក្នុងជីវិតរបស់យើងទីមួយយើងអាចគ្រប់គ្រងពេលវេលារបស់យើងមានន័យថាយើងអាចប្រើប្រាស់ពេលវេលារបស់យើងដើម្បីជ្រើសរើសពេលវេលាក្នុងការធ្វើរឿងអ្វីមួយដែលល្អរឿងណាមួយដែលមិនល្អរឿងណាមួយដែលមានប្រយោជន៍រឿងណាមួយដែលពុំមានប្រយោជន៍អញ្ចឹងយើងអាចគ្រប់គ្រងពេលវេលារបស់យើងបានទី2យើងអាចគ្រប់គ្រងទៅលើការខិតខំប្រឹងប្រែងរបស់យើងបានដោយពុំបាច់យកលេសខ្ជិលឬក៏ពុំបាច់យកលេសក្នុងការបន្តនៅកន្លែងសុខស្រួលមានន័យថាយើងប្រឹងខ្លាំងប៉ុណ្ណាគឺជារឿងរបស់យើងយើងអាចធ្វើវាបានទី3គឺយើងគ្រប់គ្រងពាក្យសម្ដីរបស់យើងបានអញ្ចឹងយើងអាចជ្រើសរើសក្នុងការនិយាយស្ដីនៅពាក្យល្អល្អពាក្យដែលមានប្រយោជន៍ពាក្យដែលពិរោះប្រោះជាដើមទី4យើងអាចគ្រប់គ្រងទៅលើសកម្មភាពឬក៏ទង្វើរបស់យើងបានយើងអាចធ្វើរឿងនេះរឿងនោះឬក៏រឿងណាមួយដោយពុំចាំបាច់មាននរណាគេម្នាក់មកបង្ខំយើងឡើយចំណែកទី5យើងគ្រប់គ្រងទៅលើភាពស្មោះត្រង់ឬក៏សច្ចៈភាពបានគ្មាននរណាគេហាមឃាត់យើងមិនឲ្យប្រកាន់ខ្ជាប់នៅសច្ចៈភាពទេចឹងយើងអត់អាចបន្ទោសអ្នកដទៃថាការដែលយើងខបត់ឬក៏យើងធ្វើភាពមិនស្មោះត្រង់ដោយសារនរណាគេម្នាក់ទេអញ្ចឹងយើងអាចគ្រប់គ្រងទៅលើភាពស្មោះត្រង់របស់យើងបានទី6យើងអាចគ្រប់គ្រងទៅលើគំនិតរបស់យើងបានចឹងគំនិតរបស់យើងរវល់រវាយឬក៏គំនិតរបស់យើងបែបណាក៏ដោយគឺខួរក្បាលរបស់យើងអាចគ្រប់គ្រងលើគំនិតឬក៏ការគិតរបស់យើងបានទី7យើងគ្រប់គ្រងទៅលើប្រតិកម្មរបស់យើងបានចឹងនរណាគេធ្វើរឿងណាមួយដាក់អ្នកវាជារឿងរបស់គេប៉ុន្តែប្រតិកម្មទៅគេវិញទើបជារបស់យើងពិតប្រាកដអញ្ចឹងយើងអាចគ្រប់គ្រងទៅលើប្រតិកម្មរបស់យើងចំពោះហេតុការណ៍នានាបានទី8យើងអាចគ្រប់គ្រងទៅលើភាពលោភលន់ឬក៏មហិច្ឆតារបស់យើងបានអញ្ចឹងភាពលោភលន់មិនគួរបន្ទោសនរណាគេម្នាក់ដោយសារខ្វះខាតនេះដោយសារខ្វះខាតនោះដោយសារអ្នកនេះទើបយើងលោភលន់នោះទេយើងអាចគ្រប់គ្រងទៅលើមហិច្ឆតាឬភាពលោភលន់របស់យើងបានហើយទី9យើងអាចគ្រប់គ្រងទៅលើប្រភេទមនុស្សដែលយើងរាប់អានបានយើងអាចជ្រើសរើសមនុស្សប្រភេទនេះប្រភេទនោះដើម្បីរាប់អានបានគ្មាននរណាគេម្នាក់ទាញអ្នកឲ្យចូលទៅក្នុងប្រភេទមនុស្សដែលអាក្រក់ទាញអ្នកទៅរកភាពអាក្រក់នោះទេអញ្ចឹងអ្នកអាចគ្រប់គ្រងបានអ្នកអាចជ្រើសរើសមនុស្សដែលល្អល្អមនុស្សដែលមានគំនិតវិជ្ជមានមនុស្សដែលនាំអ្នកទៅរកនៅរឿងល្អល្អបានបាទអញ្ចឹងសូមមកវិញរឿងទាំង9នេះគឺជាអ្វីដែលយើងអាចគ្រប់គ្រងបាន